بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله بمبو الإسلام كتير أبان تغنيه ينجو دال حديث تي مروي مبهي بون يكنون باب أبي منجن نقرأ حديث أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: يا نساء المسلمات لا تحقرن جارة لجارها ولو فرس نشا. رواه البخاري ومسلم. نقرأ حديث ني بان حان تا كم أي جن مل سرال أم بي أوي دا جن نقرأ الأوي كي بطو بي جي رواه نن تي توي كدوي ني نبي صلى الله عليه وسلم من براب تنه អំពីអប៊ីហ៊ុរ៉ៃរ៉ះរ៉ាឌីអល់ឡោះអានហូបានពោលថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថាអោបណ្ដាស្ត្រីអ៊ីស្លាមទាំងឡាយឡាតះគីរ៉ុនណាជារ៉ាតុនលីជារីហាចូលអ្នកកុំមើលស្រាលនៅអ្វីដែលអ្នកផ្ដល់ឲ្យអ្នកជិតខាងអសោះទោះបីជារបស់ហ្នឹងប៉ុនក្រចកប្រពេក៏ដោយកុំមើលស្រាលអសោះនេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ស្ត្រីដែលជាមេផ្ទះស្ត្រីដែលជាអ្នកដាំស្លហ្នឹងកុំឲ្យមើលស្រាលរបស់ដែលគាត់នឹងឲ្យអ្នកជិតខាងអសោះពីព្រោះអ្វីដែលគាត់ផ្ដល់ឲ្យអ្នកជិតខាងគឺបានប៉ះលើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡានឹងគឺជាការធ្វើល្អដល់អ្នកជិតខាងហើយនៅពេលណាដែលគាត់ផ្ដល់ឲ្យអ្នកជិតខាងហ្នឹងទោះបីជារបស់របរនឹងទីទួចមែនពិតប៉ុន្តែអ្វីដែលគាត់ធ្វើនឹងគឺអ៊ីស្លាមសញ្ញពអល់ឡោះនឹងបានប៉ះលើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាក្នុងសម័យនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសហាបាតរីឌវ៉ានុឡោះអាឡៃហ៊ីមជាអ្នកក្រខ្សត់អញ្ចឹងបើទោះបីជាអ្នកជិតខាងនឹងផ្ដល់ឲ្យអ្នកជិតខាងរបស់ខ្លួនទោះបីជាទីចប៉ុនកញ្ចក់សັດប៉ែក៏ដោយក៏មិនត្រូវមើលងាយរបស់នឹងដែរមិនត្រូវមើលស្រាលរបស់នឹងទេពីព្រោះប៉ះឡាគឺអល់ឡោះតាឡាគឺជាអ្នកឲ្យណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់នៅក្នុងហាឌីសផ្សេងអិតតកុននារវ៉ាឡៅប៊ីឈីគីតាមរ៉ាចូលពួកអ្នកខ្លាចនរករបស់អល់ឡោះចុះបើទោះបីជាពួកអ្នកត្រូវបរិច្ចាគទានពាក្យកណ្ដាលផ្លែលម៉ើក៏ដោយអញ្ចឹងពេលណាដែលយើងបរិច្ចាគដើម្បីអល់ឡោះតាឡាបើទោះបីជាពាក្យកណ្ដាលផ្លែលម៉ើក៏ដោយដើម្បីអល់ឡោះតាឡាឃ្លាតឲ្យបានឃ្លាតឆ្ងាយពីនរករបស់អល់ឡោះសុបហានតាឡានឹងយើងធ្វើទៅហើយនៅក្នុងហាឌីសមួយទៀតហាឌីសអប៊ីហ៊ូរ៉ៃរ៉ះអប៊ីដារិនរ៉ាឌីអល់ឡោះអាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ទៅកាន់គាត់ថាអ៊ីដាតាបាយ៉ាអប៊ាដារអ៊ីដាតាបខតាមារ៉ាកាតានហ្វអក្សិរម៉ាអ៊ាហាវ៉តាហាឌជីរ៉ានកនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ទៅកាន់អប៊ីដារនប៊ីកថាចេះណៃអប៊ាដារពេលអ៊ីដាមារ៉ាតាបខតាមារ៉ាកាតានពេលណាអ្នកចំអិនសម្លអ្នកធ្វើសម្លអ្វីមួយហ្វអក្សិរម៉ាអ៊ាហាចូលអ្នកដាក់ទឹកបានច្រើនវតាហាជីរ៉ាណខើចូលអ្នកចាយចាយទៅដល់អ្នកជិតខាងរបស់អ្នកផងអញ្ចឹងមានន័យថាពេលណាដែលអ្នកធ្វើម្ហូបអាហារក៏ដោយអ្នកដាក់ទឹកក៏ច្រើនទៅហើយអ្នកផ្ដល់អាហារហ្នឹងដល់អ្នកជិតខាងផងនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់ជាប្រាប់អបាសារិនឲ្យធ្វើយ៉ាងដូចនេះដើម្បីអីដើម្បីឲ្យមានការទំនាក់ទំនងគ្នាល្អដើម្បីឲ្យមានការរាប់អានគ្នាល្អរវាងអ្នកជិតខាងនិងអ្នកជិតខាងខ្លួនបើទៅបីជារបស់ដែលយើងឲ្យគេនឹងទីទួចណាវាមិនសូវជាល្អប្រមាណប៉ុន្តែនឹងទឹកចិត្តដែលអ៊ីខ្លោសចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតអាឡាយ៉ាធ្វើទៅនឹងបានប៉ះឡាពីម្ចាស់សុបហានាហ៊ូវ៉ាតអាឡាហើយមួយទៀតអ្នកដែលទទួលណាសូមគំរិះគុណសូមគំរិះគុណនៅអ្វីដែលគេផ្ដល់ឲ្យគាត់បើទោះបីជាទីទួយក៏ដោយឬក៏មិនសូវជាល្អប្រមាណក៏ដោយអញ្ចឹងយើងទទួលណាដើម្បីអល់ឡោះសុបហានាហ៊ូវ៉ាតអាឡានៅពេលណាដែលយើងរិះគន់គេអាហ្នឹងយើងបានទិសាវិញយើងអត់បានប៉ះឡើយយើងអត់បានល្អទេដោយសារយើងរិះគន់អ្នកជិតខាងដោយសារយើងរិះគន់អ្នកដទៃដោយសារយើងរិះគន់ម្ហូបអាហារអញ្ចឹងយើងអត់បានល្អទេអញ្ចឹងនៅពេលណាដែលគេផ្ដល់ឲ្យយើងទោះបីជាទីទួយមែនពិតយើងទទួលទៅណានឹងគឺជាអ្វីដែលអល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានផ្ដល់ឲ្យយើងហើយតាមរយៈអ្នកជិតខាងហ្នឹងអញ្ចឹងសរុបមកវិញនៅក្នុងហាឌីសនេះបង្ហាញថាអ្នកជិតខាងរបស់យើងគឺមានហក់ហើយយើងត្រូវធ្វើល្អដាក់យើងត្រូវនិយាយល្អដាក់យើងត្រូវផ្ដល់ជាចំណីអាហារពិសេសបំផុតអ្នកជិតខាងយើងជាអ្នកក្រខ្សត់ជាអ្នកត្រូវការ
ឬមួយក៏ជាអ្នកមានតម្រូវការផ្សេងៗដែលយើងអាចឲ្យគាត់បានពីចំណីអាហាររបស់យើងបានអัลฮัมดุลิลลาห์យើងហុចឲ្យគ្នាទៅណានឹងបានប៉ះលះពីអល់ឡោះយ៉ាងហោចណាស់ក៏យើងមិនធ្វើអាក្រក់ដាក់អ្នកជិតខាងដែរយើងមិននិយាយអាក្រក់យើងមិនធ្វើទង្វើអាក្រក់ដែលប៉ះពាល់ដល់អារម្មណ៍អ្នកជិតខាងដែលនាំឲ្យអ្នកជិតខាងមិនសប្បាយចិត្តដល់យើងដែរអញ្ចឹងយើងត្រូវព្យាយាមរក្សាអ្នកជិតខាងរបស់យើងឲ្យបានល្អណាដែលយើងផ្ដល់ចំណីអាហារដល់គាត់ហើយយើងមិនត្រូវធ្វើប្រការណាដែលអាក្រក់ប៉ះពាល់ដល់អារម្មណ៍អ្នកជិតខាងរបស់យើងនោះទេ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته